โนแลนนี่บางแกให้ท่ากำหังปัดมองอัดเฟยกำหังบอกว่านี่ยมก็หัวจัดได้เยอะเท่าดังทางเยอะท่าหมักมองเล็กน้องแกมวยนี่ยมเล่นคลาสสิกเตะแต่ยมชอบมองเอาแต่เล่นคลาสสิกดังแต่แกห้ามไวลอดเอาแต่แอนมีเหียบช่างไอ้นั่งดังแต่ห้ามจะได้ดูในขนมแกมเพลย์มือหนึ่งจังสำนักไอ้ยมรีคอร์ดบานธรรมดาเตะแต่บอกนั่งยมรีพลายเลยเหมือนกอดชลายฉลองគ្នាไอ้ธรรมดาเราไปชลายฉลองគ្នាมาสตูเตอร์อัปเปะเฟตเรนนั่งก่อแต่เซธานโนลอเอาพวกยมไหนกระทาคลาสสิกสบายเชียนะอัดไวรอตามกอเตียนใหญ่แต่ดับตามกอเตียนนะตอนบ้านไอ้ผองก่อนแต่เคลียยมงอบเอาบนบัดพวกគាត់អង្គគ្នាវាយឡតប្រដៅគ្នាខ្ញុំទាំង4ហ្នឹងដំបូងអត់មានប្រតិកម្មអីទេនិយាយទៅធម្មតាណាស្រាប់តែអប៉ែណូឡែហ្នឹងគាត់ចេញកំហឹងមកដំបូងខ្ញុំគាត់ថាគាត់មិនសូវជាខឹងទេដែលសារតែគាត់សរសេរតែណូឡតទៅណាហើយយើងឃ្លីឡតហ្នឹងទៅវាលេងតទៀតហ្មងទៅប៉ុន្តែអប៉ែថាមូសនេះគ្នាខ្លួនឯងប្រាប់គេថាកុំឲ្យវាយឡតដល់ពេលចុងក្រោយវាយឡតខ្លួនឯងរឿងហ្នឹងមកសុំទេងុំឆាតមកដាក់ថាយេទៅដល់ពេលវាយឡតហ្នឹងបានមានណាឆាតហើយណូឡែចេញកំហឹងបដ ாய் ឆ្កែណានិយាយថាអត់វាយឡតគ្រាន់តែអប៉ែណូឡែហ្នឹងឆាតប៉ុណ្្នឹងហើយខ្ញុំអង្គុយសើចហ្មងមានឆ្កែណាទៀតក្រៅពីអប៉ែ Fredrin សំខាន់គេនិយាយចឹងហើយគ្នាខាងគាត់ឲ្យកាន់ជើងគាត់ទៀត Nolan ឆាតអញ្ចឹងហើយ Patrick នឹង reply វិញថា Fredrin មកទូក្រោយណាប៉ែថាមូនឹងឆាតថាទេខ្ញុំអត់ដឹងអីទេអត់បាននិយាយទេដល់ពេលអញ្ចឹងខ្ញុំអត់មានអារម្មណ៍ថាហួសចិត្តខឹងអីហ្មងអង្គុយសើចតន់ចប់ទេមកទូក្រោយណាប៉ែ Fredrin សម័យខ្លួនគេនឹងក៏ reply វិញថាខ្ញុំអត់ចង់វាយទេប៉ុន្តែគ្នារបស់ខ្ញុំនឹងហាមហើយគឺនៅតែវាយសម្រាប់សម្រួលចុះឡើងឥឡូវកំហុសណាគេឥឡូវការជាកំហឹងហ្នឹងប៉ុន្តែអត់អីទេ classic ចឹងយើងសប្បាយឈៀទាំងអស់គ្នាកុំគិតច្រើនទាំងអស់គ្នាពេចលឿនក៏ដាក់ឲ្យប្រែចឹងអត់ទាន់មានពេចខៀវអីអាចមកដាក់នៅខ្ញុំបានណាខ្ញុំមានដែរហើយកញ្ចប់ដាក់យកទៅ kit បើ skin legend លេឡាហ្នឹងខ្ញុំក៏មានដែរចឹងទាំងអស់គ្នាអាចឆាតចូល page ឬមកក៏ Telegram របស់ខ្ញុំបានណាអរគុណ